វ័យ20ឆ្នាំជាងហើយពួកយើងចាប់ផ្ដើមដើរដល់វ័យមួយដែលត្រូវមានភាពទទួលខុសត្រូវលើខ្លួនឯងខ្ពស់ហើយជីវិតមួយនេះត្រូវកាត់ចង្កូតដោយខ្លួនឯងអ្វីៗយើងត្រូវជ្រើសរើសដោយខ្លួនឯងបបាក់ស្រួលជួបបញ្ហាកើតទុកក៏យើងខ្លួនឯងត្រូវតែទទួលយើងជាអ្នកទទួលចូលវាគ្រប់បែបយ៉ាងទាំងអស់ដែលកើតឡើងនៅក្នុងជីវិតមួយនេះយើងអ្នកធ្វើយើងអ្នកទទួលត្រូវចាំថាទោះបីជាយ៉ាងណាក៏ដោយក៏យើងមិនត្រូវបោះបង់ខ្លួនឯងចោលដែរគេបោះបង់យើងបានតែយើងមិនត្រូវបង់ខ្លួនឯងចោលទេយើងត្រូវផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងលើកទឹកចិត្តខ្លួនឯងឲ្យបានច្រើនត្រូវប្រាប់ខ្លួនឯងថាយើងត្រូវដើរទៅមុខទៀតផ្លូវនៅវែងឆ្ងាយណាស់សម្រាប់យើងត្រូវដាស់តឿនខ្លួនឯងហើយអាសាប្រាប់ខ្លួនឯងផងថាផ្លូវជីវិតមួយនេះខ្ញុំជាអ្នកជ្រើសរើសដោយខ្លួនឯងអាក្រក់ឬល្អខ្ញុំជាអ្នកទទួលអ្នកណាបោះបង់យើងចោលយើងកុំខ្វល់សំខាន់យើងកុំបោះបង់ខ្លួនឯងចោល